នេះខ្ញុំចង់បង្ហាញបងប្អូនអំពីរបៀបធ្វើសារាយផ្លែក្រូចយើងផ្សំយើងមានទឹកដោះគោស្រស់អំបិលបន្តិចផ្លែក្រូចសារាយម្សៅសារាយមួយកាព្រាផ្លែមៀននិងស្ករមួយខាំចាឥឡូវយើងធ្វើការបកផ្លែក្រូចសិនផ្លែក្រូចយើងបកវាមកបងប្អូនបកយកសម្បកចេញទៅយើងយកតែសាច់ក្រូចបកវាចេញមកនេះយើងបកអស់ហើយក្រូចយើងតែក្រូចយើងបកអស់ហើយឥឡូវយើងពិនិត្យមើលថាផ្លែក្រូចមួយណាមានគ្រាប់អញ្ចឹងយើងយកគ្រាប់វាចេញផងក្រូចហ្នឹងអត់សូវមានគ្រាប់ទេបងប្អូនអញ្ចឹងហើយយើងពិនិត្យមើលទៅផ្លែណាមានគ្រាប់យើងយកចេញទៅវាចេះអស់ព្រោះពេលជាប់គ្រាប់វាល្វីងនេះឥឡូវបងប្អូនផ្លែក្រូចយើងយកគ្រាប់ចេញអស់ហើយមានគ្រាប់ទៀតទេយើងយកគ្រាប់ចេញអស់ឥឡូវអស់ហើយយើងបកផ្លែមៀនដាក់ផ្លែមៀនយើងដាក់ប្រហែលជា10ផ្លែទៅឲ្យវាឈ្ងុយពេលយើងកូរទៅឈ្ងុយបងប្អូនអាចធ្វើបាននៅផ្ទះទុកឲ្យកូនញ៉ាំឬក៏មានរវល់អីបន្តិចតួចចឹងដូចខួបកំណើតកូនបន្តិចតួចយើងអាចធ្វើកូរទៅទុកឲ្យភ្ញៀវហូបខ្លះចឹងទៅស្រួលធ្វើឲ្យលឿនទៀតបងប្អូនយើងបកផ្លែមៀនដាក់ចឹងមកយើងយកតែសាច់ទេឥឡូវយើងបកផ្លែមៀនដាក់ហើយបងប្អូននេះដាក់អញ្ចឹងទៅហើយយើងយកដាក់ម៉ាស៊ីនទឹកក្រឡុកដើម្បីក្រឡុកវាម៉ត់យើងដួសម៉ាស៊ីនទឹកក្រឡុកណាបងប្អូនហើយយើងក្រឡុកវាបងប្អូនចូលក្នុងឆ្នាំងយើងចង់វិញមកហើយយើងដាក់អំបិលចូលបន្តិចកូរវាហើយដាក់ស្ករសចូលក្រូចយើងក្រូចស្វិចផ្អែមស្រាប់ហើយយើងដាក់ស្ករតែ2ស្លាបព្រាទៅបានហើយបងប្អូន2ស្លាបព្រាកន្លះហើយយើងកូរវាបងប្អូនកូរវាសព្វចាក់សៅសារាយចូលបងប្អូនចាក់សៅសារាយចូលយើងកូរឲ្យម៉ត់ហើយយើងចាក់ទឹកដោះគោស្រស់នេះចូលបន្តិចទៅឲ្យវាមានរសជាតិឆ្ងាញ់ ហ
ហើយយើងចាក់ទឹកចូលបន្តិចមកបងប្អូននេះចាក់ទឹកចូលហើយតំណឹងហើយជាកន្លះកែវហ្នឹងទៅហើយយើងកូរឥឡូវបងប្អូនយើងយកមកដាក់លើចក្រានចឹងមកហើយយើងបើកក្រាស់តិចបើកក្រាស់តិចបងប្អូនឲ្យកូរវាឲ្យពុះរហូតវាខាប់ឲ្យទឹកក្រូចសារាយយើងហ្នឹងឲ្យវាឡើងខាប់ទៅយើងចាក់ដាក់ថាសទៅថាសក៏បានពុំក៏បានแล้วបងប្អូននេះសារាយក្រូចយើងនេះកូរឡើងខាប់ហើយពុះយើងអាចចាក់ដាក់ថាសបានហើយបងប្អូនយើងចាក់ដាក់ថាសហើយយើងទុកតាមកកន្លះម៉ោងយើងអាចញ៉ាំបានហើយតោះឥឡូវយើងចាក់ដាក់ថាសឥឡូវយើងធ្វើការចាក់ដាក់ថាសយើងចាក់ស្ដាងកុំក្រាស់ពេកឥឡូវយើងចាក់ដាក់ថាសឲ្យបងប្អូនឥឡូវយើងយកទុកកន្លះម៉ោងក្រោយចាំយើងជួបគ្នាម្ដងទៀតឥឡូវកន្លះម៉ោងហើយបងប្អូនឥឡូវយើងធ្វើកាត់សារាយក្រូចទាំងអស់គ្នាយើងកាត់ចឹងមកបងប្អូនហើយយើងកាត់ជ្រុងវាមកចុះដាក់ចានមកបងប្អូនឥឡូវយើងធ្វើការកាត់ដាក់ចានហើយឥឡូវយើងភ្លក់ទាំងអស់គ្នាឆ្ងាញ់មែនបងប្អូនពិតជាឆ្ងាញ់មែនអរគុណបងប្អូនដែលបានទស្សនា Channel ខ្ញុំ